ខ្ញុំមិនមែនទេខ្ញុំជិះទៅយកទៅឡងខ្ញុំមិនបានក្បត់លោកព្រំខ្ញុំមិនបានឲ្យដល់អ្នកណាទេតែលោកព្រំលោកព្រំដល់ហើយខ្ញុំមិនមែនអត់លោកព្រំពុជីវិតនេះតើខ្ញុំត្រូវដកដង្ហើមធំប្រហែលដល់ទៀតតើតើខ្ញុំត្រូវនិយាយពាក្យថាឡើយខ្ញុំទៅប្រហែលដល់ទៀតតើនេះនេះកំពុងតែបបាក់នាងខ្ញុំបង្ហាញរូបភាពទាំងអស់នេះក្នុងបណ្ដាញសង្គមនាងកំពុងតែបបាក់មែនទេឆាប់ឆោយមកមានលឿយើងសួរទេអរិយានាងសឹងបបាក់មុខយើងនាងគ្មានខ្លាចបន្តិចសោះហ្មងយើងឃើញឯងនឹងផុសថាប្តីធ្វើបាបប្តីវាយអីហ៎មុខស្លេកស្លាំងអីប៉ុនប៉ុននឹងសោះមួយអួយនឹងអួយបើយើងវិញនៅជាមួយប្តីយើងត្រូវខ្លាំងយើងនឹងទៀតយើងមិនដែលមាត់កអីផងខ្ញុំបបាក់វេទនាផ្លូវចិត្តខ្លាំងណាស់ម៉ែយើងឲ្យលោកគេវិញទៅណាម៉ែណាហើយបើគេចង់បានប្តីមួយនេះពួកយើងក៏ឲ្យគេទៅពួកយើងទៅរកកន្លែងថ្មីពួកយើងទៅសើចជីវិតថ្មីជាមួយនឹងគ្នារស់នៅបែបសាមញ្ញណាម៉ែខ្ញុំបបាក់វេទនាខ្លាំងណាស់ខ្ញុំមិនជាមិនអាចទ្រាំក្នុងសភាពបែបនេះទេព្រះនាងម្ចាស់ក្នុងទ្រង់មាសភាគទី23